អ្នកទាំងអស់គ្នាធ្លាប់ឆ្ងល់អត់ថាហេតុអ្វីនៅពេលដែលយើងដេកចាំបាច់យកសពធ្វើអីនិយាយទៅមនុស្សយើងខំប្រឹងធ្វើការមួយថ្ងៃពេញហើយយើងហត់ហើយប៉ុន្តែនៅពេលដែលយើងដេកបែរជាយើងហត់នឹងយកសពមកតង់ទៀតណាគេអញ្ចឹងខ្លះក៏មិនមួយមកតើខួរក្បាលចាំបាច់បញ្ចាំងរូបភាពរញ៉េរញ៉ៃទាំងអស់ហ្នឹងដើម្បីអ្វីអូខេអញ្ចឹងខ្ញុំរៀបរាប់ឲ្យស្ដាប់ចម្លើយដែលខួរក្បាលចាំបាច់បញ្ចាំងការយកសពឲ្យយើងមើលនៅពេលដែលយើងដេកហ្នឹងគឺដោយសារតែបើសិនជាវាអត់ធ្វើអញ្ចឹងទេការមើលឃើញរបស់យើងនឹងមានការចុះខ្សោយបន្តិចម្ដងដោយសារតែខួរក្បាលរបស់យើងគឺវាចេះវាមានច្បាប់មួយបើសិនជាកន្លែងណាមួយដែលអត់ប្រើគឺវានឹងបាត់បង់ដោយសារតែខួរក្បាលរបស់យើងគឺវាមានច្រើនផ្នែកដូចជាខួរក្បាលតំបន់នេះគឺវាគ្រប់គ្រងទៅលើការមើលឃើញហើយមានខួរក្បាលផ្នែកមួយទៀតតាក់ទងជាមួយនឹងការហិតក្លិនខួរក្បាលមួយផ្នែកទៀតតាក់ទងជាមួយនឹងការស្ដាប់ឮអញ្ចឹងបើសិនជាកន្លែងណាអត់បានប្រើការរយៈពេលយូរវានឹងបាត់បង់ទៅហើយផ្នែកផ្សេងវានឹងមកបំពេញឬក៏វាចូលវាទីយកកន្លែងហ្នឹងឧទាហរណ៍ឲ្យងាយយល់ដូចជាអ្នកពិការភ្នែកបើសិនជាគាត់ពិការកាលពីកំណើតមានន័យថាខួរក្បាលរបស់គាត់ផ្នែកមើលឃើញគឺអត់មានទេប៉ុន្តែបើសិនជាគាត់ធ្លាប់មើលឃើញប៉ុន្តែគាត់បាត់បង់ការមើលឃើញខួរក្បាលផ្នែកមើលឃើញហ្នឹងគឺនឹងបាត់បង់បន្តិចម្ដងជំនួសមកវិញដោយខួរក្បាលផ្នែកហិតក្លិនស្ដាប់ឮរសជាតិឬក៏ការប៉ះពាល់អីជាដើមអញ្ចឹងមានថាខួរក្បាលទាំង4ផ្នែកទៀតហ្នឹងគឺវាមានទំហំធំជាងមុនអញ្ចឹងមានថាញៀនទាំង4របស់អ្នកពិការភ្នែកគឺមានទំហំធំជាងអ្នកដែលមិនពិការភ្នែកអញ្ចឹងហើយបានយើងសង្កេតឃើញថាអ្នកដែលពិការភ្នែកគឺគាត់មានការស្ដាប់ឮហើយនឹងហិតក្លិនឬក៏ដឹងរសជាតិអីលើសពីអ្នកដែលអត់ពិការភ្នែកមានធ្លាប់ជួបចឹងអត់បើធ្លាប់ជួបខមមិនមួយមកអញ្ចឹងបកមករឿងគេងយកសពវិញនៅពេលដែលយើងគេងគឺវាមានរយៈពេលយូរមែនតើអាចចូលទៅដល់6ម៉ោងរហូតដល់8ម៉ោងអញ្ចឹងមានថាខួរក្បាលផ្នែកមើលឃើញបើសិនជាយើងអត់យកសពទេគឺវានឹងទទេស្អាតរយៈពេលវែងមែនតើអញ្ចឹងហើយទើបខួរក្បាលបង្កើតការការពារទៅលើផ្នែកមើលឃើញនេះដោយការប្រើប្រាស់វាប្រើប្រាស់របៀបម៉េចគឺប្រើប្រាស់ដោយការបញ្ចាំងរូបភាពមានន័យថាប្រាប់ខួរក្បាលផ្នែកផ្សេងទៀតថាផ្នែកមើលឃើញនេះនៅតែប្រើការដដែលទេអត់មានបានសម្រាប់ធ្វើការទេដើម្បីកុំឲ្យវាចូលមករុករានទៅលើខួរក្បាលផ្នែកនេះយើងសាកគិតមើលបើសិនជាវារុករានម្ដងបន្តិចយូរទៅការមើលឃើញរបស់យើងនឹងចុះខ្សោយអញ្ចឹងហើយទើបត្រូវតែមានការយកសពដើម្បីប្រាប់ខួរក្បាលអ្នកជិតខាងថាខួរក្បាលផ្នែកហ្នឹងនៅតែប្រើប្រាស់ដដែលបើឧទាហរណ៍ឲ្យងាយយល់គឺដូចជាផ្ទះមួយបើកទូរទស្សន៍ចោលដើម្បីប្រាប់គេថានៅក្នុងផ្ទះហ្នឹងនៅមានមនុស្សចឹងចុច follow ដើម្បីឲ្យខ្ញុំនាំអ្នកឲ្យឆ្ងល់តាមខ្ញុំនៅវីដេអូក្រោយទៀត